សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាដ៏ស្រស់ស្អាតបាទគឺវត្តមួយនៅក្នុងខេត្តបន្ទាយមានជ័យបាទគឺវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យជាវត្តមួយដែលស្អាតជាងគេនៅប្រទេសកម្ពុជាតែម្ដងបងប្អូនបាទខ្ញុំមកផ្ដាច់យកទស្សនវិជ្ជានេះគឺថ្ងៃបុណ្យបញ្ចុះខណ្ឌសីមានៅវត្តបាទប្រាសាទស្រះកណ្ដាលខ្ចាស់នេះតែម្ដងហើយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះបាទធ្វើបុណ្យបញ្ចុះខណ្ឌសីមារហូតដល់ទៅ1ខែហ្នឹងបងប្អូនបាទយើងចាប់ពីថ្ងៃទី1ខែមេសារហូតដល់ថ្ងៃទី1ខែ5ហ្នឹងបងប្អូនបាទអញ្ចឹងគឺនៅរយៈពេលយូរមែនទែនអញ្ចឹងបងប្អូនទាំងក្នុងនិងក្រៅប្រទេសដែលចង់ទៅធ្វើបុណ្យបញ្ចុះខណ្ឌសីមានៅវត្តបាទប្រាសាទស្រះកណ្ដាលខ្ចាស់នេះអាចអញ្ជើញទៅបានបងប្អូនរយៈពេលរហូតដល់ទៅ1ខែអញ្ចឹងបងប្អូនមានពេលទំនេរថ្ងៃណាគឺអាចទៅថ្ងៃនឹងតែម្ដងបាទបងប្អូនធ្លាប់តែឃើញបុណ្យបញ្ចុះខណ្ឌសីមានៅប្រទេសកម្ពុជាយើងបាទភាគច្រើនយូរអស់រយៈពេល7ថ្ងៃបាទតែចំណែកនៅបាទកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់គឺរយៈពេល1ខែពេញតែម្ដងបងប្អូនបាទចឹងនៅក្នុងវីដេអូនេះខ្ញុំអត់បានអធិប្បាយវែងឆ្ងាយយូរទេខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាដ៏ស្រស់ស្អាតបាទនៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យចែកជូនបងប្អូនទាំងអស់គ្នាបានឃើញបាទពីលើអាកាសដែលកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានេះខ្ញុំថតនេះគឺចំពេលដែលគេបាយកំជ្រួយតែម្ដងបងប្អូនគឺដើម្បីអបអរសាទរក្នុងកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមានៃវត្តនេះផងដែរបាទអញ្ចឹងបងប្អូនបានទស្សនាវីដេអូមុនខ្ញុំថតបង្ហាញអំពីផ្លូវចូលនិងការដាក់បានលងសីមាឲ្យបងប្អូនទាំងអស់គ្នាបានឃើញហើយបាទនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជាពីលើអាកាសគឺបងប្អូនរងចាំតាមដានទស្សនាបាទច្រើនមែនទែនបាទអំពីទស្សនវិជ្ជានៃពីលើអាកាសនៃកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាឥឡូវនេះខ្ញុំមកថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយខ្ញុំឆែកបាទនិយាយខុសបងប្អូនខ្ញុំឆែកនៅក្នុង Channel YouTube បាទនៅទស្សនវិជ្ជាពីលើអាកាសនៅកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាគឺអត់ទាន់មានអ្នកបញ្ចេញថតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាទេឥឡូវនេះខ្ញុំមកថតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាយ៉ាងសប្បាយភ្នែកតែម្ដងបាទគឺរយៈពេលរហូតដល់ទៅ17នាទីអញ្ចឹងបងប្អូនអាចទស្សនាទស្សនវិជ្ជាបាទនៅជុំវិញទីតាំងនេះគឺឃើញបាទទាំងអស់តែម្ដងបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាហូរហែដូចតទៅបាទ